ចង់ចង់សោចញែកមាញ់ទេ មិនដែលជួបផ្ទះ ហើយយើងទៅទៅការអង្គុយ អង្គុយតុកអង្គុយបានមុនគេ ដល់ពេលអាអ្នកមកក្រោយ អ្នកមកក្រោយមក អាអ្នកអាអ្នករៀបរៀបភ្ញៀវដាញ់ឯងឡើងមកអង្គុយឡើងទៅឡើងនោះ ទុកឲ្យទុកឲ្យគេណែអ្នកផ្សេងនេះ ចង់អស់សំណោចទៅ ពេលដល់ពេលចឹងមិនដែលជួប ហើយមកអង្គុយមុន មកគេមកក្រោយ អង្គុយក្រោយមកដាញ់អ្នករៀបភ្ញៀវមកដាញ់ឯងឡើងចាញ់ហី ហើយគេភ្ញៀវពិសេស ឯងមិនដឹងភ្ញៀវអី ចេះតែទៅចូលខុសរោង គេដាញ់ទៅអង្គុយឡើងផ្សេង ចេះតែមានពីណាពីណាខ្លះធ្លាប់ជួបអញ្ចឹង។ ឥឡូវធ្លាប់ជួបហើយ ជួបហើយ ឥឡូវជួបមិនដែលជួប ឥឡូវជួបនេះ ពីណាខ្លះទៅដើរការដើរអី ហើយមានជួបបញ្ហា វាមានបញ្ហាអីទេណា វាមានរឿងអីធំ គាត់ថាគាត់ថាយើងមកអង្គុយមុនឯង គេដេញយើងឲ្យទៅអង្គុយឡើងឡើងផ្សេង។